เคยรู้เทียดเขาเนี่ยหน้าซ้อนกันรู้เทียดបងប្អូនទាំងអស់គ្នានៅក្នុងដៃខ្ញុំនេះប្រហែលជាបងប្អូនដែលឃើញដែលស្គាល់ទេហើយពណ៌រៀងស្រស់ស្អាតមែនទែនមើមនេះគឺហៅថាមើមស៊ូហាវដែលជាផលិតផលដំណាំនៅឯប្រទេសកូរ៉េមានភាពល្បីល្បាញជំនួយសុខភាពប៉ុន្តែត្រូវបានកសិកររបស់យើងនៅខាងខេត្តមណ្ឌលគិរីក្រុងសែននរមដែលគាត់មានឈ្មោះថាផិនផនរស់នៅសង្កាត់ទុកកដុំបាទគាត់បាននាំយកពូជស៊ូហាវនេះមកដាំសាកល្បងប៉ុន្តែឃើញថាមានភាពជោគជ័យហើយមានការបញ្ជាទិញទៀតហើយដំណាំនេះវាស្រដៀងទៅនឹងប្រភេទបន្លែអីខ្លះអានេះបើតាមពិតស្ងោត្រូវប្រភេទដូចជាដើមកាត់ណាដូចដើមកាត់ណាយ៉ាងហ្នឹងប្រភេទកាត់ណានេះតែជនជាតិបរទេសជាពិសេសគឺជនជាតិកូរ៉េផ្ទាល់តែម្ដងគាត់ចូលចិត្តយកទៅធ្វើជាស៊ុបបាទដើម្បីជំនួយសុខភាពហើយអញ្ចឹងតម្លៃក៏ធូរថ្លៃដែរដែលគាត់លក់ត្រឹមតែ1គីឡូ5000ទេនៅចំការប៉ុន្តែបើសិនជាផ្ញើចេញទៅក្រៅខេត្តគាត់អាចនឹងគិតសេវាថែមបន្តិចបន្តួចដោយសារតែសហុយបាទអញ្ចឹងកុំភ្លេចគាំទ្រផលិតផលថ្មីបន្លែថ្មីនៅខេត្តមណ្ឌលគិរីដែលទើបតែដាំដុះផ្ទាល់ដោយកសិកររបស់យើងមានសុវត្ថិភាពល្អសម្រាប់សុខភាពបាទសូមអរគុណបាទអរគុណเคยรู้เทียดเขาเนี่ยหน้าซ้อนกันรู้เทียดเคยรู้เทียดเขาเนี่ยหน้าซ้อนกันรู้เทียดបងប្អូនទាំងអស់គ្នានៅក្នុងដៃខ្ញុំនេះប្រហែលជាបងប្អូនដែលឃើញដែលស្គាល់ទេហើយពណ៌រៀងស្រស់ស្អាតមែនទែនមើមនេះគឺហៅថាមើមស៊ូហាវដែលជាផលិតផលដំណាំនៅឯប្រទេសកូរ៉េមានភាពល្បីល្បាញជំនួយសុខភាពប៉ុន្តែត្រូវបានកសិកររបស់យើងនៅខាងខេត្តមណ្ឌលគិរីក្រុងសែននរមដែលគាត់មានឈ្មោះថាផិនផនរស់នៅសង្កាត់ទុកកដុំបាទគាត់បាននាំយកពូជស៊ូហាវនេះមកដាំសាកល្បងប៉ុន្តែឃើញថាមានភាពជោគជ័យហើយមានការបញ្ជាទិញទៀតហើយដំណាំនេះវាស្រដៀងទៅនឹងប្រភេទបន្លែអីខ្លះអានេះបើតាមពិតស្ងោត្រូវប្រភេទដូចជាដើមកាត់ណាដូចដើមកាត់ណាយ៉ាងហ្នឹងប្រភេទកាត់ណានេះតែជនជាតិបរទេសជាពិសេសគឺជនជាតិកូរ៉េផ្ទាល់តែម្ដងគាត់ចូលចិត្តយកទៅធ្វើជាស៊ុបបាទដើម្បីជំនួយសុខភាពហើយអញ្ចឹងតម្លៃក៏ធូរថ្លៃដែរដែលគាត់លក់ត្រឹមតែ1គីឡូ5000ទេនៅចំការប៉ុន្តែបើសិនជាផ្ញើចេញទៅក្រៅខេត្តគាត់អាចនឹងគិតសេវាថែមបន្តិចបន្តួចដោយសារតែសហុយបាទអញ្ចឹងកុំភ្លេចគាំទ្រផលិតផលថ្មីបន្លែថ្មីនៅខេត្តមណ្ឌលគិរីដែលទើបតែដាំដុះផ្ទាល់ដោយកសិកររបស់យើងមានសុវត្ថិភាពល្អសម្រាប់សុខភាពបាទសូមអរគុណបាទអរគុណបាទเคยรู้เทียดเขาเนี่ยหน้าซ้อนกันรู้เทียด